ជីដូនជីតាញាតិញោមហ្នឹងហើយទាំងអស់ហ្នឹងមកតាំងពីញាតិញោមនៅក្មេងអីសម័យមុនពលពតអីមកសម័យ8ជាងអី9ជាងរហូតមកដល់2000អីនេះហើយបានមានតិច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 ដល់មក2010ជាងនេះពេញបងណាពេញស្ដាប់ធម៌ទៅ10ចូលបាន2ណាចូលបាន2អាទូរស័ព្ទនេះវាធាក់ចេញមកវិញនេះជាសភាពនៃចង់និយាយថាសភាពនៃលោភៈទៀតសភាពហ្នឹងគឺសភាពនៃលោភៈការជាប់ចំពាក់ហ្នឹងជាប់ចំពាក់ហ្នឹងរឿងក្មេងៗទៅរឿងទូរទស្សន៍ទៅជាប់រឿងរឿងអីរឿងកំ្លែងរឿងស្អីស្អីចឹងទៅវាចេះតែមើលទៅអាហ្នឹងគេហៅថាលោភៈហើយទ្រព្យសម្បត្តិហ្នឹងក៏វាអស់ដោយសារលោភៈហ្នឹងក៏ច្រើនសម្បើមណាស់ទៀតហ្នឹងមួយខែអ្នកមានជាងកាលត្រូវដោឡានដោអីច្រើនតាមពិតវាឡានហ្នឹងវាមិនជាងគ្នាប្រមាណទេការជាប់ជំពាក់ការចង់បានហ្នឹងវាធ្វើឲ្យខាតបង់នៅសម្បត្តិក្នុងមួយឆ្នាំមួយឆ្នាំហ្នឹងខាតបង់ចំណេះវិជ្ជាខាតបង់នៅការចម្រើនផ្នែកផ្លូវចិត្តញ៉ែនេះខាតបានព្រះអង្គសម្ដែងថាវិនាសនេះសភាវៈនៃលោភៈហ្នឹងកំចាត់បង់នៅសេចក្តីល្អចោលនេះធ្វើឲ្យសេចក្តីល្អហ្នឹងវាវិនាសបងទៅសេចក្តីសុខក្នុងក្រុមគ្រួសារសេចក្តីសុខដែលកើតឡើងដោយការអប់រំចំណេះវិជ្ជាអីហ្នឹងក៏បាត់បង់ទៅអញ្ចឹងហ្នឹងអាហ្នឹងឯងចង់សម្ដែងសេចក្តីថាសេចក្តីវិនាសហ្នឹងគឺអត់មានទៅស្វែងរកឯណាទេគឺត្រូវតែស្វែងរកឫសគល់នៃសេចក្តីវិនាសហ្នឹងនៅកន្លែងណាឥឡូវយើងឃើញព្រះអង្គសម្ដែងលោភៈនេះការជាប់ជំពាក់ហ្នឹងអញ្ចឹងត្រូវធ្វើម៉េចនៅឲ្យឆ្ងាយបន្តិចទៅវាវិនាសបាត់បង់ប្រយោជន៍សម្បើមណាស់ផ្លូវចិត្តរបស់យើងនឹងវាអត់ស្ងប់អត់អីកើតទេហ្នឹងអាចឹងត្រូវស្គាល់បើលះមិនបានក៏ដោយសំខាន់គឺយើងស្គាល់សិនអានេះដូចជាថាឲ្យស្គាល់រោគសិនទៅណាថាយើងឈឺក្រពះបើមិនទាន់ទៅព្យាបាលក៏ឲ្យដឹងថាយើងឈឺក្រពះសិនដើម្បីអីដើម្បីកាលណាបើយើងដឹងហើយយើងយ៉ាងណាក៏កាត់បន្ថយយ៉ាងណាក៏យើងរអាខ្លះដែរអញ្ចឹងជាបដិបទាមានន័យថាជាដំណើរដែលយើងត្រូវលះបង់បានតទៅឲ្យតែយើងដឹងអញ្ចឹងស្ដាប់នឹងដើម្បីឲ្យដឹងរឿងហ្នឹងកុំឲ្យដូចជាប្អូនប្រុសប្អូនស្រីអីអញ្ចឹងក្មេងៗអីកុំឲ្យលឺសូរពាក្យថាលោភៈអូជ្រៅអភិធម្មអញចូលលេអញហ្នឹងហើយអត់ទេអាហ្នឹងត្រូវសិក្សារបស់ទាំងអស់ហ្នឹងព្រោះអ្នកណាដូចអ្នកណាត្រូវស្គាល់រឿងហ្នឹងដូចជាយើងស្គាល់រោគទាំងក្មេងទាំងចាស់ត្រូវតែស្គាល់រោគហ្នឹងគណាហើយប្រសិនបើយើងនៅតែតំអក់នៅតែស្រឡាញ់លោភៈហ្នឹងណានៅតែជាប់ជំពាក់នៅតែជាប់ចិត្តរឿងសភាពនៃលោភៈហ្នឹងនៅតែចម្រើនអញ្ចឹងវ័យរបស់យើងនឹងឯងអត់នៅចាំពេលវេលាទេណានេះអត់នៅចាំទេដូចជាថាញាតិញោមអាយុប្រហែលយុ70 80ហើយហ្នឹងនៅលេងហ្គេមអីទៀតមិនកើតថាញាតិញោមអត់កើតទេអាហ្នឹងត្រូវលះបង់ចោលពីព្រោះវាអត់ចាំយើងថានៅកាន់របស់ហ្នឹង2 3ឆ្នាំទៀតសិនទេអត់ទេណានេះវយោរតិនឌីវកយោអស់ទៅទៀតវ័យហ្នឹងអស់ទៅទាំងយប់ទាំងថ្ងៃអូននៅវ័យក្មេងបើមិនប្រឹងរៀនទេប្អូនត្រូវអស់វ័យដែលរៀនហ្នឹងឈានចូលអាយុ20អាយុ30លែងចង់រៀនហីនេះលែងចង់រៀនទេអញ្ចឹងបានព្រះអង្គសម្ដែងថាខណោមាវោឧបច្ឆកេ
មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកុំឲ្យកន្លងនៅពេលវេលាចោលទៅអវយវៈទាំង6ភ្នែកត្រចៀកច្រមុះអណ្តាតកាយស្អីទៀតទៀតស្អីទៀត6ឥឡូវ5ចាត់មួយទៀតហ្នឹងចាត់វានឹងបាត់ទៅឥឡូវញាតញោមបាត់អ្នកបាត់អាហ្នឹងឃើញស្រាប់ហើយភ្នែកបាត់ចង់មើលបីដកទល់ដាក់គៀអញ្ចេះគៀអញ្ចេះយ៉ាងនេះវាបាត់ទៅតិចទៀតបាត់អស់ជាហ្នឹងទៅទៀតអញ្ចឹងព្រះអង្គសម្ដែងថាកុំឲ្យកន្លងទៅអ្នកកន្លងទៅឃើញស្រាប់អ្នកដែលមិនទាន់កន្លងត្រូវទប់ស្កាត់ឲ្យហើយរៀនឲ្យហើយមែនទេមើលឲ្យហើយសភៅហ្នឹងតិចទៀតរកពេលវេលាមើលមិនបានទេប្អូនរៀនចប់វិទ្យាល័យចូលមហាវិទ្យាល័យចប់មហាវិទ្យាល័យចាប់ដើមមានការងារធ្វើរកពេលវេលាមើលសភៅមិនបានទេចំណេះវិជាលេងទាញបានទៀតហើយឃើញទេវាហួសពេលវេលាហើយតង់សម្ដែងវ័យរមែងឬថាវ័យនឹងឯងរមែងអស់ទៅតាមពេលវេលាយប់នឹងថ្ងៃហ្នឹងវាអត់មានដូចបាយអត់មានដូចបាយថាតេទៅផ្ទះថាឥឡូវខ្ញុំស្ដាប់ធေါងថ្ងៃនឹងដាច់ភ្លើងច្រើនណារៀងយូរបន្តិចម៉ែកុំឲ្យអស់ទុកមួយចានផងអាហ្នឹងបានទេទៀតបានណាប៉ុន្តែកុំឲ្យថ្ងៃនេះកន្លងទៅបានទេអត់បានទេមែនទេអត់បានទេចង់មុនអានៅនេះទៀតក៏បានដែរប៉ុន្តែឲ្យយប់នឹងថ្ងៃវ័យរបស់យើងមិនឲ្យកន្លងទៅមិនបានទេដូច្នេះត្រូវកំចាត់បងនៅរោគដែលធំបំផុតនៅក្នុងជីវិតគឺលោភៈនេះការជាប់ចម្ពាក់នេះកុំឲ្យចិត្តយើងវាទៅឌូតអារបស់នឹងច្រើនហ្នឹងច្រើនពេកទៀតហ្នឹងក្មេងត្រូវគិតអំពីរឿងការសិក្សារៀនសូត្រញាតញោមដែលមានវ័យចាស់នេះគឺត្រូវគិតអំពីដំណើរជីវិតដែលនឹងបាត់ទៅនៅពេលខាងមុខដូច្នេះត្រូវស្វែងរកអ្វីជាទីពឹងលោភៈมันអាចជាទីបឹងបានទេទ្រព្យសម្បត្តិឯនេះស្អីខ្សែដៃពាក់មកនេះខ្សែកពាក់មកហ្នឹងมันជាទីពឹងបាទនេះវានឹងคลายទៅជារបស់អ្នកដតីក្នុងពេលខាងមុខរូបស្អីស្អីទាំងអស់របស់យើងហ្នឹងនឹងបាត់ទៅអស់ឯនេះលោភៈបើសិនជាតាមបុគ្គលណាហើយទោះជាតាមទៅក្នុងបរិលោកលោភៈហ្នឹងក៏រុញយើងឲ្យធ្លាក់ក្នុងអបាយដែរណ៎នេះបានព្រះអង្គសម្ដែងថាអន្តរាយហ្នឹងហើយដូច្នេះហើយទាន់វ័យនៅមិនទាន់អស់វាកន្លងទៅហើយប៉ុន្តែនៅសល់ប្រមាណយើងត្រូវធ្វើហ្នឹងហើយស្ដាប់ធម៌ឲ្យច្រើនមើលសិភៅធម៌ឲ្យច្រើនអប់រំផ្លូវចិត្តចម្រើនដើម្បីអប់រំបានធ្វើម៉េចថយពីរឿងភៀកញាតញោមថយពីរឿងភៀកថយពីទូរស័ព្ទអីឲ្យច្រើនអញ្ចឹងទៅណាថយពីច្រើនណាស់ទៀតកាត់ទៅកាត់បន្ថយសំលៀកបំពាក់អីល្មមល្មមហ្នឹងហើយអឺស្មាលឺសោញិតញោមនិយាយគ្នាអីសំលៀកបំពាក់ឯងមិនទាន់បានកាត់ខោនឹងហើយផងសួរជាងគេរវល់ពេកមិនដឹងធ្វើម៉េចសង្ស័យតែអត់បានអាការប្អូនហ្នឹងឯងសង្ស័យអត់បានទេការហ្នឹងឯងសំលៀកបំពាក់មើលឲ្យពេញទូហ្នឹងហើយនេះជពោមានតែមួយហ្នឹងទេទៀតប្រមាណខែមកហើយអាត្មានេះការញាតញោមណាក៏ប្រប៉ុណ្ណឹងបុណ្យមកកន្លែងនេះក៏ប្រប៉ុណ្ណឹងណាលោកស្ដេចមុនចូលវាំងនេះទៀតតែប្រប៉ុណ្ណឹងទៀតឃើញទេកាត់បន្ថយរឿងទាំងអស់ហ្នឹងដើម្បីបានជាទីពឹងក្នុងលោកខាងមុខទៅអញ្ចឹងណាទៀតហ្នឹងប៉ុណ្ណឹងទៀតណាហើយប៉ុណ្ណឹងទៅហើយលោកម្ចាស់អឺព្រះធម្មមង្គលមុនីលោកនឹងសរុបសេចក្តីអីយ៉ាងណាទៀតញាតញោមក៏ស្ដាប់បន្តបន្តិចទៅទៀតទៅណាអាត្មាសូម
សូមបញ្ចប់ប៉ុណ្្នឹងហើយសូមអធិស្ស្រ័យអំពីព្រះគ្រូគ្រប់ព្រះអង្គហើយចម្រើនពរអធិស្ស្រ័យអំពីសំណាក់អាដាមលោកជំទាវញាតិញោមជាពុទ្ធបរិស័ទបងអូនប្រុសស្រីអីទាំងអស់ទាំងណាមានកោះតោះខុសយ៉ាងណាអធិស្ស្រ័យទៅណាសូមអនុមោទនីលោកភាំងជាមូលអង្គតងសលតែងតែហុចផលផ្ដល់ជាទុកជន់ណាមកបាត់អងផ្លោសក់ក្នុងជីវិតថាបាត់អីលោភៈជាមុនតិលធ្ងន់ហុងខំក្រំក្រិតតើបថាវិបត្តិកាត់អន្តរាយប្រៀបដូចជាពេលថ្ងៃប្រងស្រីមិនអាចហាមឃាត់បានសូមអនុមោទនីThank you.
្ញុំបាទព្រះករុណាសូមក្រាបបង្គំព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពឯកឧត្តមកែសំអឿនអនុរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពឯកឧត្តមលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សាមន្ត្រីរាជការសិលវ័នសិលវតីលោកយាយលោកតាសិស្សនិស្សិតជាទីគោរពរាប់អានខ្ញុំព្រះករុណាខ្ញុំបាទឈ្មោះជេនពៅមកពីវិទ្យាល័យជាស៊ីមបឹងកេងកងខ្ញុំព្រះករុណាខ្ញុំបាទមានចង្អល់សូមសួរព្រះដែកព្រះគុណជាធម្មកថេកាចារ្យដូចមានសេចក្តីតទៅនេះព្រះករុណាបានខ្ញុំព្រះករុណាបានស្ដាប់ហើយអំពីព្រះធម៌ដែលព្រះដែកព្រះគុណសំដែងយ៉ាងក្បោះក្បាយតែខ្ញុំព្រះករុណាចង់សួរព្រះដែកព្រះគុណថាលោភៈជាសេចក្តីអន្តរាយនៃធម៌ទាំងឡាយចុះបើយើងលោភក្នុងការធ្វើបុណ្យដាក់ទានតើចាត់ទុកថាជាសេចក្តីអន្តរាយដែរឬទេសូមព្រះដែកព្រះគុណមេត្តាជួយបកស្រាយឲ្យខ្ញុំព្រះករុណានិងពុទ្ធបរិស័ទបានយល់ផងសូមអរព្រះគុណនិងអរគុណខ្ញុំករុណានាងខ្ញុំសូមក្រាបថ្វាយបង្គំព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពឯកឧត្តមកែសំអឿនអនុរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពឯកឧត្តមលោកជំទាវរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកទីប្រឹក្សាមន្ត្រីរាជការសិលវ័នសិលវតីលោកយាយលោកតាសិស្សនិស្សិតជាទីគោរពរាប់អានខ្ញុំករុណានាងខ្ញុំឈ្មោះសីហាស្រីនិតមកពីវិទ្យាល័យបឹងត្របែកខ្ញុំករុណានាងខ្ញុំមានចងល់សូមសួរបដិជ្ជគុណជាធម្មថកាចារ្យដោយមានសេចក្តីតទៅនេះខ្ញុំករុណាបានស្ដាប់ព្រះធម៌ដែលព្រះអង្គបានសម្ដែងរួចមកហើយតែខ្ញុំករុណាមានការងឿងឆ្ងល់ចង់សួរបដិជ្ជគុណថាសេចក្តីត្រេកត្រអាលចង់ឲ្យបកគោដតីបានសុខបានស្ងប់ចាក់ទុកជាសេចក្តីត្រេកត្រអាលនៅក្នុងរាគៈដែរឬទេសូមបដិជ្ជគុណមេត្តាបកស្រាយដោយសេចក្តីអនុគ្រោះសូមអរគុណនិងសូមអរព្រះគុណសូមអរគុណច្រើនចំពោះបងប្អូនប្រុសណាបងប្អូនប្រុសជេនពៅដែលជាសិស្សនៃវិទ្យាល័យបឹងកេងកងដែលបងប្អូនមានសំណួរសួរមកកាន់អង្គធម្មកថាអំពីលោភៈបងប្អូនមានចង្អល់ថាលោភៈជាសេចក្តីអន្តរាយនៃធម៌ទាំងឡាយចុះបងយើងមានលោភៈក្នុងការធ្វើបុណ្យដាក់ទានតើចាត់ទុកថាជាសេចក្តីអន្តរាយដែរឬទេណាបងប្អូនម្ចាស់សំណួរសូមអរគុណច្រើនសម្រាប់បងប្អូនប្រុសដែលជាម្ចាស់សំណួរសួរបានល្អណាសួរបានល្អមែនទែនសូមចម្រើនពរបងប្អូនប្រុសនិងសូមចម្រើនពរដល់អាដាមលោកជំទាវអស់លោកស្រីមហាពុទ្ធបរិស័ទទាំងអស់គ្នាដែលកំពុងតែមានវត្តមាននៅក្នុងទីនេះព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងមកហើយថាលោភៈអ្នកដែលមាននៅលោភៈគឺតែងតែអន្តរាយនៅធម៌ទាំងឡាយណាប្រកាសជាអន្តរាយណាប្រកាសជាអន្តរាយក្នុងន័យនេះគឺអន្តរាយប៉ុន្តែមិនមែនអន្តរាយនៅសេចក្តីល្អណាគឺអន្តរាយនៅអំពើអាក្រក់ព្រះពុទ្ធជាម្ចាស់ព្រះអង្គបានទ្រង់ត្រាស់ប្រកាសសម្ដែងថាធម៌ទាំងឡាយធម៌ហ្នឹងមានធម៌ខ្មៅ
មានធរធរសអញ្ចឹងបើសិនជាយើងលោភៈនៅក្នុងសេចក្តីល្អមានន័យថាអន្តរាយនៅសេចក្តីអាក្រក់បើសិនបើយើងមានលោភៈទៅក្នុងអំពើល្អមានន័យថាអំពើអាក្រក់អត់កើតឡើងចឹងបើចឹងហ៎អំពើអាក្រក់អត់កើតឡើងទេអញ្ចឹងមានន័យថាក៏ជាសេចក្តីអន្តរាយមួយដែរក៏ប៉ុន្តែមិនមែនអន្តរាយខាងអំពើល្អទេគឺអន្តរាយខាងអំពើអាក្រក់ណាលឺឯបងម្ចាស់សំណួរគឺអន្តរាយហើយចំណុចនេះជាធម្មតានៅលើលោកយើងនេះរបស់ដែលតាមយើងជាប់មិនដាច់នឹងគឺមានសេចក្តីល្អឬក៏អំពើល្អនិងអំពើអាក្រក់នេះឯងតែងតែជាប់តាមយើងជានិច្ចយើងទៅណាអង្គរៈទាំងពីរហ្នឹងក៏ទៅតាមដែរណាដែលយើងនិយាយថាបាបបុណ្យដល់ពេលមកក្រោយមកសម្រួលកុំឲ្យបាបតែនិយាយបាបទៅដូចជ្រៅពេកដល់ពេលបុណ្យទៅ